ចាទស្សនវិជ្ជាជាទីមេត្រីនៅថ្ងៃប្រហស្សសប្តាហ៍នេះរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងធម្មពលនៃប្រទេសជីមភីបានបង្ហាញអំពីវឌ្ឍនភាពតិចតួចប៉ុណ្ណោះពាក់ព័ន្ធទៅនឹងដំណោះស្រាយនៃការប្រែប្រួលអាកាសធាតុនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័របានចេញផ្សាយនៅថ្ងៃទី23ខែកក្កដាឆ្នាំ2021 រដ្ឋមន្ត្រីក្រសួងបរិស្ថាននិងធម្មពលមកពីក្រុងប្រទេសសេដ្ឋកិច្ចជឿនលឿនទាំង 20ឬហៅកាត់ថា G20 នៅថ្ងៃប្រហស្សសប្តាហ៍នេះបានបង្ហាញពីវឌ្ឍនភាពតិចតួចស្ដីពីវិធីសាស្ត្រដើម្បីដោះស្រាយបញ្ហាបំរែបំរួលអាកាសធាតុនេះបើតាមការចេញផ្សាយដោយសារព័ត៌មានរយទ័រនៅព្រឹកថ្ងៃសុក្រទី 23ខែកក្កដាឆ្នាំ2021កិច្ចប្រជុំនៃក្រុមប្រទេស G20 ដែលបានធ្វើឡើងនៅទីក្រុងអណាផលប្រទេសអ៊ីតាលីនៅថ្ង
ប្រទេសអ៊ីតាលីដែលកាន់តំណែងជាប្រធានក្រុមប្រទេសជា 20នៅឆ្នាំ 2026នេះបានគូបញ្ជាក់ថាសេចក្តីថ្លែងការណ៍ពីបរិស្ថានមួយត្រូវបានព្រមព្រៀងគ្នាហើយដែលនេះជាសេចក្តីរីករាយដ៏អស្ចារ្យបំផុតនៃក្រុមប្រទេសទាំង 20បន្ទាប់ពីការចរចាអស់រយៈពេលជាច្រើនសប្តាហ៍និងការប្រជុំអស់រយៈពេល 2 ថ្ងៃលោករ៉ូប៊ីតូស៊ីងហ្គូឡានីរដ្ឋមន្ត្រីក្រសួងបរិស្ថានអ៊ីតាលីបានគូបញ្ជាក់បន្ថែមថាសេចក្តីថ្លែងការណ
ការទុកដាក់សំរាមការចំណាយប្រកបដោយនិរន្តរភាពនិងវិធីអប់រំយុវជនឲ្យកាន់តែប្រសើរលើបញ្ហាអាកាសធាតុរីឯសេចក្តីថ្លែងការណ៍នៅថ្ងៃសុក្រសប្តាហ៍នេះត្រូវបានគេរំពឹងថានឹងផ្តោតទៅលើការបដិញ្ញាចិត្តចំពោះការដោះស្រាយបញ្ហាបម្រែបម្រួលអាកាសធាតុដែលទំនងជានឹងមានការប្រជុំកាន់តែខ្លាំងគូបញ្ជាក់ថាកិច្ចប្រជុំនៃក្រុមប្រទេស G20 ត្រូវបានគេមើលឃើញថាជាជំហានចំកណ្តាលដ៏សំខាន់មួយនៅមុនពេលបើកកិច្ចប្រជុំស្តីពីបញ្ហាបម្រែបម្រួលអាកាសធាតុពិភពលោកដែលត្រូវបានគេស្គាល់ថា COP26 ដែលនឹងត្រូវធ្វើឡើងនៅទីក្រុង Glasgow សហភាពអង់គ្លេសនៅខែវិច្ឆិកាខាងមុខនេះកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ